ប្រៃមិនចេតីមេត្រីកដៅកដៅការធ្វើតេស្តរកមេរោគ Covid-19 របស់អុកសុគុនកញ្ញានិងគ្រូសាចេញលទ្ធផលហើយចាចង់ដឹងថាតើលទ្ធផលបែបណានោះមិនផ្ទុកមេរោគ Covid-19 ឬក៏អត់នោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រៃមិនបានជ្រៀមដឹងរួចមកហើយថារហូតមកដល់ពេលនេះមានតារាល្បីៗ នៅក្នុងផលិតកម្មហងមីសមួយចំនួនបានឆ្លងជំងឺ Covid-19 រួចទៅហើយដូចជាអ្នកនាងកាលច័ន្ទនិមលកញ្ញាវីឌីណែនលោកនបបញ្ញរិនសុគន្ធនីសាជាដើមដោយឡែកបងងាក់មកមើលកម្ពុជាតារាចម្រៀងអុកសុគន្ធកញ្ញាក៏ស្ថិតក្នុងការតាមដានផងដែរហើយកាលពីពេលថ្មីថ្មីនេះក្រោយនឹងថាមិត្តរួមអាជីពឆ្លង Covid នោះអ្នកនាងបានបង្ហោះសារធ្វើការបញ្ជាក់យ៉ាងដូចចេះថា ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំអោកសុគន្ធកញ្ញាអរគុណខ្លាំងណាស់សម្រាប់ការយកចិត្តទុកដាក់ព្រួយបារម្ភសួរសោកតុកពីនាងខ្ញុំនាងខ្ញុំសូមជំរាបជូនថារហូតមកដល់ពេលនេះនាងខ្ញុំមិនទាន់មានอาการក្តៅខ្លួនផ្ដាសាយណាមួយគួរឲ្យសង្ស័យនៅឡើយទេព្រោះតែនាងខ្ញុំក៏កំពុងបន្តតាមដានសុខភាពខ្លួនឯងជាប្រចាំដូចគ្នា ជាថ្មីម្ដងទៀតនាងខ្ញុំសូមអរគុណសម្រាប់ការចូលរួមនិងការប្រួយបារម្ភរបស់បងប្អូនទាំងអស់គ្នាដែលបានផ្ញើសារមកសួរសុខទុក្ខជាច្រើនដោយនាងខ្ញុំមិនបានឆ្លើយតបបានទាំងអ្នកនាងខ្ញុំសូមអរគុណដោយឡែកនៅព្រឹកថ្ងៃទី11ខែមីនាឆ្នាំ2021នេះអ្នកនាងអង្គសុគន្ធកញ្ញាបានបញ្ជាក់ពីផលិតផលធ្វើតេស្ត COVID-19 របស់ខ្លួនក្នុងនោះនាងប្រាប់ឲ្យដឹងថា ជម្រាបសួរនិងសូមអរគុណជាថ្មីម្ដងទៀតចំពោះការជួនពោពីបងប្អូនសម្រាប់នាងខ្ញុំនិងក្រុមគ្រូសាស្ត្រប្រមទាំងមុខបានចូលរួមធ្វើតេស្តលើកទី1រកមេរោគជំងឺ Covid-19 ពេលនេះនាងខ្ញុំបានទទួលលទ្ធផលរួចហើយគឺអវិជ្ជមាន ប៉ុន្តែក្នុងកំឡុងពេលនេះនាងខ្ញុំនឹងក្រុមគ្រួសារក៏កំពុងធ្វើចតាលិខិតរយៈពេល14ថ្ងៃបន្តតាមด้านសុខភាពដើម្បីធ្វើតេស្តជាលេខទី2បន្តទៀតតាមការណែនាំរបស់กระทรวงសុខាភិបាលអរគុណណាស់ដល់ពុកមែបងប្អូនអ្នកស្រឡាញ់គ្រប់តននាងខ្ញុំទាំងអស់គ្នាដែលបានបារម្ភនិងចូលសោកតក់ជិះច្រើនដែលនាងខ្ញុំមិនបានឆ្លើយតបបានទាំងអស់គ្នា សូមជុនពមិត្តភ័ក្ដងបងប្អូនដែលកំពុងសម្រាប់ជាបាលទទួលបានសុខភាពល្អរឹងមាំមកវិញឆាប់ឆាប់និងសូមអ្នកទាំងអស់គ្នារក្សាជំហរជំនះឲ្យបានហងមេះត្រូវតែរឹងមាំសូមប្រុងប្រយ័ត្ននិងបន្តការពារថែទាំសុខភាពឲ្យការពារខ្លាំងបន្ថែមទៀតចំពោះ COVID-19 នេះ3កុំ3ការពារ ជានៅព្រឹកនេះលទ្ធផលធ្វើតេស្តរកខូវីដ -19 របស់អ្នកនាងអុកសុគុនកញ្ញាប្រមទាំងគ្រូសាគឺឃើញថាអវិជ្ជមានគឺគ្មានផ្ទុកមេរោគខូវីដ -19 ទេហើយនៅពេលនេះគ្រូសាហងមេទាំងអស់ក៏កំពុងតែស្វាស្វ័យមែនទេក្នុងការធ្វើចតាលិខិតក៏ដូចជាយកសំណាក់ធ្វើតេស្តខូវីដ -19 ជាវៀងការឆ្លងរិចរဲដាល់កាន់តែធ្ងន់ធ្ងរ សូមបញ្ជាក់ផងដែរថាមកទល់នឹងពេលនេះហងមាសបានរកឃើញតារាល្បីៗជាច្រើនឌួងមានដូចជាអ្នកនាងសកុននីសាលោកណបបញ្ញរិទ្ធវីឌីណែនអ្នកនាងកែវច័ន្ទនិមលគឺបានឆ្លងកូវីដ -19 រួចទៅហើយជូនពពួកគាត់ទាំងអស់គ្នាឲ្យឆ្លងផុតនិងជំនះមេរោគកូវីដ -19 ឆាប់ជាសុខស្បើយឡើងវិញចា៎ហើយតេកតងនឹងពរមេនេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា